ជំរាបសួរអ្នកទាំងគ្នាបាទបើត្រឡប់មកកាន់វីដេអូថ្មីទៀតហើយបាទថ្ងៃនេះគឺថាចង់ធ្វើ vlog ម្ដងអត់ដែលបានធ្វើ vlog ព្រៃអញ្ចឹងទេហើយថ្ងៃនេះគឺដែរគឺខ្ញុំទៅហាត់ប្រាណហើយនឹងទៅលេងបាល់អញ្ចឹងឥឡូវនេះគឺថាម៉ោង4កន្លះហើយយើងឆ្លៀតពេលទៅហាត់ប្រាណមួយផ្លេតទៅ1ម៉ោងកន្លះឬក៏2ម៉ោងអីទៅ and then ខ្ញុំទៅ gym បាយ1ម៉ោងជាងហើយបន្តមកខ្ញុំទៅលេងបាល់ Let's go ប្រយមមួយសិនតើពាក់មួយប៉ូលីសចាប់ចុយឥឡូវហើយប៉ូលីសហ្នឹងអ្នកតគ្នាមកគួរទៅពាក់មួយទៅបាទហើយណាមួយការព្រួយយើងទៅហ្នឹងហើយអ្នកតគ្នាឥឡូវនេះគឺថាខ្ញុំបានមកដល់កន្លែងហាត់ប្រាណហើយបាទយើងទុកសម្ភារៈដូចជាកាបូបអីបាទយើងសិនទៅបាទមើលទៅរឿងតំណងគួរសមដែរបាទសម្ភារៈរបស់យើងនៅក្នុងហ្នឹងរីច្រើនគួរសមដែរបាទមុនយើងចូលហាត់ប្រាណហ្នឹងយើងថ្លឹងគីឡូថ្លឹងអីមួយសិនបាទដូចជា72គីឡូបាទថ្លឹងទាំងដបទឹកទាំងអីទាំងអស់បាទហើយមុននឹងចូលហាត់ប្រាណហ្នឹងធ្វើការ warm up អីមួយសិនទៅបាទថ្ងៃនេះខ្ញុំហាត់ទ្រូងបាទហើយអត់មានអ្នកគេថតឲ្យខ្ញុំទេបាទខ្ញុំពឹងឲ្យបងហាត់អាហ្នឹងឲ្យជួយថតបន្តិចទេបាទហើយកន្លែងនេះគឺថាខ្ញុំថតខ្លួនឯងបាទខ្ញុំអត់ពឹងណាគេទេមានកន្លែងថតស្រាប់ហើយយើងធ្វើការហាត់ទ្រង់នេះបាទលឿនកាត់ទេបាទហើយបន្តមកខ្ញុំយកដៃមុខបន្តិចបាទខ្ញុំបានហាត់ដៃក្រោយទេបាទ 2000 years later បានបាល់ហើយអ្នកនរគ្នាបាទនេះបាទអត់ទេស្ទុះស្ទាចេញពីកន្លែងហាត់ប្រាណហ្នឹងបានតែខ្ញុំលេងបាន1ម៉ោងកន្លះទេលេងអត់តន់ចប់ហ្មងអត់តន់អស់សុះឥឡូវឆ្លៀតមកលេងបាល់ទៀតបាល់ដូរជើងដូរអីហ្នឹងឲ្យ fit នៅដៃកោខ្ញុំអត់សាមញ៉ាំយូរច្រើនទេបាទឥឡូវនេះគេថាពាក់បិជើងពាក់អីព្រឹបតែម្ដងទៅបាទហើយយើងអង្គុយមើលគេប្រហែលជា4-10នាទីសិនទៅដោយសារគ្នាយើងច្រើនគួរសមដែរបាទហើយបន្តមកខ្ញុំលេងចប់ហើយបាទអញ្ចឹងថាយើងផឹកទឹកផឹកអីយកកម្លាំងមួយសិនបាទហើយគេថាហត់ខ្លាំងមែនទេទោះបីចាញ់គេដោយក៏សប្បាយចិត្តដែរបាទដើម្បីឲ្យបានបែកសុខភាពសប្បាយបាទហើយលេងបាល់គឺជាផ្នែកមួយបាទធ្វើឲ្យសុខភាពយើងល្អហើយវាមួយយ៉ាងម្នាក់ជាមួយនឹងការហាត់លើកដុំដៃដើម្បីអញ្ចឹងទៅបាទហើយបន្ទាប់ពីហ្នឹងមកគឺថាខ្ញុំទៅទិញ burger ក្លុកបាទឆ្លៀតទៅទិញ burger ក្លុកដើម្បីយក energy បាទ Hello បងburger ក្លុកមួយខ្ញុំផ្អែមតិចមួយផ្អែមតិចណាផ្អែមបាទបើវិញburger ក្លុកមួយអូខេបន្ទាប់ពីយើងចេញលេងបាល់មកដាក់ burger ក្លុកមួយដែរដល់យើងតម្លើង energy យើងវិញត្រង់ទេញ៉ាំបាយទៅដែរអើយថ្ងៃនេះហត់ខ្លាំងធ្វើការងារខ្លាំងការងារផងឆ្លៀតពេលទៅហាត់ប្រាណផងមកលេងបាល់ទៀតញ៉ាំ burger ក្លុកទៀតមកជាតិលុយសុទ្ធហ្នឹងលុយសុទ្ធការងារធ្ងន់ណាស់ដើម្បីសុខភាពស៊ូពីញ៉ាំ burger ក្លុកញ៉ាំឲ្យរួចរាល់រួចខ្ញុំក៏បានផ្លាស់ប្ដូរសម្លៀកបំពាក់បាទដើរទៅទិញ skin care អី skin care ទៀតក៏ប៉ុន្តែខ្ញុំទិញ foam លាងមុខទេបាទមុខខ្ញុំមិនបាច់ចាំលាប skin care អាចគោអីទេបាទលាបតាស្អីគេអា foam លាងមុខនេះរួចហើយអ្នកគ្នាបាទឥឡូវនេះដើរទៅកាត់លុយមួយសិនបាទតម្លៃដូចជា 12,000 ហើយបន្តមកវីដេអូហ្នឹងគឺអត់តែប៉ុណ្្នឹងឯងបាទអស់លីង